ន់ខឹងពីໄຂប្រណីខុចខលឲ្យបងបងទូមអងអើអងអើថាបងថា10000ដងបងមកចាញ់ឲ្យឆ្ងាយចាញ់ទៅណាចាញ់ឲ្យឆ្ងាយឲ្យខំឆ្ងាយមិនទៅទេចិត្តអាប្រុសម្លេះទៅត្រូវមើងងាយឬពូនណែឆោមឆាយបងនិយាយការពិតច្បាស់ខ្ញុំប្រាប់អ្នកណាពីអនុភាពនេះទុកនឹងទុកមាត់ពិសេសដើម្បីការពារស្នេហ៍យើងប្រហុកកប់ទេ ត្រូវហើយនឹងអង្គលោកស្វាយជ័យ ដែលពីព្រៃមេឃមេឃ ត្រង់ទឹកមាត់ជ្រោម ត្រូវហើយនឹងអង្គលោកស្វាយជ័យ ដែលពីព្រៃមេឃមេឃ ត្រង់ទឹកមាត់ជ្រោម